តោះចឹងមកដោះស្រាយសត្រូវលាក់មុខបាតឡានរបស់យើងតាំងពីមុខដល់ក្រោយដូចនៅក្នុងវីដេអូមុនបងប្អូនឃើញស្រាប់គឺថាផ្លូវពោពេញទៅដោយដីក្រហមផុកដីឥដ្ឋនឹងវល់តែម្ដងបាទអញ្ចឹងអានេះគឺក្រុមការងាររបស់យើងចាប់ដើមទៅឡើង10ម៉ែត្ររបស់យើងហើយខ្ញុំក៏ទៅឡើងបាតឡាននេះសម្រាប់បាញ់ជំរុះដីងាយងាយងាយស្រួលទៅឡើងរហ័សបងប្អូនគុណភាពប្រើមួយដឹងមួយអញ្ចឹងណាអស់យើងបន្ថែមតែសាប៊ូទៅបានណាចឹងសំចៃបានមែនតើហើយសម្រាប់បាតឡានលាង detail មកស្អាតហ្មងគឺយើងត្រូវចំណាយ25ទៅ30ដុល្លារអញ្ចឹងបងប្អូនលាងម្ដងយ៉ាងនេះយើងប៉ុណ្ណឹងយើងស្ទើរតែបានឈុតបាញ់បាតខ្លួនឯងមួយឈុតហើយយើងក៏លែងបារម្ភរឿងបញ្ហាប្រឡាក់បាតឡានទៀតហើយមិនថាប្រឡាក់ដីឥដ្ឋដីក្រហមដែលវាប្រកែតោងជាប់បាតឡានរបស់យើងជាងគេណាទោះបីជាលើដែកអ៊ីណុកដែកសេរ៉ាមិចដែកអាលុយមីញ៉ូមអីគឺដឹងតែទៅទាំងអស់បងប្អូនស្រឡាញ់មកបងប្អូនបន្ទាប់ពីប្រើរួចពីមុខដល់ក្រោយគឺភ្លឹងតែម្ដងបាតឡានរបស់យើងហើយសម្រាប់ឈុតនេះគឺឈុតដែលខ្ញុំប្រើផ្ទាល់ខ្លួនហ្មងទោះបីជាលក់អស់ញៀវសុំទិញអារបស់យើងប្រើផ្ទាល់ខ្លួនហ្នឹងក៏អត់អត់លក់បានដែរបងប្អូនព្រោះថាមានអីវ៉ាន់ផ្សេងផ្សេងយើងលក់អស់ស្តុកទៅភ្ញៀវគាត់សុំទិញអាអាតេសចឹងយើងចេះតែលក់ក្នុងអត់តម្លៃពេញទេចំពោះគាត់ហើយតែនេះមួយគឺមានវាគឺមានទំនុកចិត្តហើយកក់ក្ដៅមែនតើអរគុណបងប្អូនជួបគ្នានៅវីដេអូបន្តទៀតពីការចែករំលែកផ្សេងៗ។